ដារ៉ាសម្ដែងអេងវណ្ណងវេលរោការសម្ដែងជាថ្មីក្រៅព្យាបាលជំងឺមហារីកជាច្រើនខែដារ៉ាសម្ដែងនាងអេងវណ្ណងបានសម្រេចវេលរោការសម្ដែងជាថ្មីឡើងវិញហើយបន្តពីអ្នកនាងបានតស៊ូក្នុងការសម្រាព្យាបាលជំងឺមហារីកអស់ជាច្រើនខែមកនេះខណៈពេលការព្យាបាលជំងឺរបស់នាងត្រូវបានបញ្ចាំដារ៉ាសម្ដែងស្រីរូបនេះបានប្រកាសថាចាប់ពីពេលនេះតទៅនាងនឹងបន្តទូយកការសម្ដែងជាថ្មីឡើងវិញហើយនឹងស្នើសុំឲ្យមហាជនជួយគ្រប់គ្រងលើកទឹកចិត្តរូបនាង បីតស៊ូទៅមុខទៀតក្រោយពេលដែលនាងឆ្លបបាក់ទឹកចិត្តយ៉ាងខ្លាំងបន្ទាប់ពីដឹងថាខ្លួនមានជំងឺមហារីនីអ្នកនាងអេងបាននងបានប្រកាសតាមរយៈបណ្ដាញសង្គមថាថ្ងៃនេះនាងខ្ញុំមកថតរឿងភ័ក្រថ្មីដែលនឹងដាក់បញ្ចាំងនៅ PNN TV ឆាប់ឆាប់នេះហើយឆ្លៀតក្នុងឱកាសនេះដែរនាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនលោកតាលោកយាយមិត្តភ័ក្រទាំងអស់ដែលបានលើកទឹកចិត្តនិងបានជួយនាងខ្ញុំកន្លងមកហើយឥឡូវនេះការព្យាបាលក៏បានបញ្ចប់ដែរពេលនេះខ្ញុំទៅទទួល ថតបានធម្មតាវិញហើយសូមជួយកំត្រួតនឹងបដកកម្លាំងចិត្តបន្តទៀតដើម្បីឲ្យនាងខ្ញុំមានកម្លាំងចិត្តតស៊ូតមកទៀតក្រោយឃើញការប្រកាសខាងលើពីនាងអេងវណ្ណងនៅពេលនេះមហាជនជាពិសេសបណ្ដានិអ្នកកំត្រួតបានសម្ដែងការរីករាយក្នុងពេលដែលបានលើដំណឹងពីស្ថានភាពជំងឺរបស់នាងបានវិវត្តមករកភាពល្អប្រសើរនិងអាចមានឱកាសចូលរួមសម្ដែងជាថ្មីពេលនេះគូបញ្ជាក់ផងដែរថាតារាសម្ដែងក្នុងរឿងភាកទូរទស្សន៍នាងអេងវណ្ណងប្រែខ្លាយរូបរាងកាយ180ដុល្លារ មើលលេងចាំស្គាល់បន្តពីនាងបានបើកប្រទះនៅជំងឺមហារីងដំណាក់កាលទី3បូករួមនឹងជំងឺបាក់តឹកចិត្តតារារូបនេះបាត់មកពីវិ ith ័យសិល្បៈដោយសារតែនាងពូនសំងំតស៊ូប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺដល់កាយសាហាវមួយនេះអស់រយៈពេលយូរមកហើយមុនពេលដែលនាងដាច់ចិត្តទំលាយឲ្យមហាជនជាពិសេសមិត្តភ័ក្តិសិល្បៈបានដឹងជាសាធារណៈអំពីស្ថានភាពជំងឺនឹងការវិវត្តយ៉ាងឆាប់រហ័សនៃជំងឺមហារីងមួយនេះនាងឯងបណ្ណងបានលើកឡើង ដំបងឡើយអ្នកនាងបានដឹងតែឋានខ្លួនមានជំងឺនេះតើបតែរយៈពេល5ខែចុងក្រោយនេះតើបដឹងហើយតម្រាំតែដឹងខ្លួនគឺជំងឺនេះវិវត្តដល់ដំណាក់កាលទី3រួចទៅហើយអ្នកនាងបញ្ជាក់ថាដំបងអ្នកនាងបានទៅព្យាបាលនៅប្រទេសរុស្ស៊ីតែការព្យាបាលនៅក្នុងស្រុកហាក់មិនទទួលបានផលតើបអ្នកនាងសម្រេចចិត្តចេញទៅព្យាបាលនៅឯប្រទេសថៃតែពេលទៅដល់ក្រុមវិជ្ជបណ្ឌិតប្រាប់ថាសាច់ដាប់ដុសក្នុងខ្លួននាងគឺសាច់កាយហើយតម្រូវឲ្យធ្វើការវះកាត់ចេញជាបន្ទាន់ នឹងបន្តចាក់សារធាតុគីមីចំនួន16ដងដែលក្នុងមួយដងត្រូវចំណាយអស់តុង800ដុល្លារអ្នកនាងបានបន្តថាមថាដោយសារតែក្រុមគ្រូសាគ្មានលទ្ធភាពក្នុងការព្យាបាលទៅសម្រាប់ចិត្តត្រឡប់មកប្រទេសកម្ពុជាវិញហើយលេបថ្នាំបន្តអសនសិនអ្នកនាងឯងបងបានបន្តទៀតថាដំបូងអ្នកនាងមិនចង់ទំលាយឲ្យសាធរជនបានដូចទេដោយសារតែនៅមានរបបលោកយោគលុយមកច្ងឹហើយណាមួយខ្លាចពាក្យមហាជននិយាយថាដារាខ្មែរឲ្យតែឈ្មោះគឺសុំជួយ អ <t> ្វីទៅបច្ច័យតែសម្ងំទៅតែសម្ងំជាបាលអស់រយៈពេល5ខែបងនេះអ្នកនាងលក់ទ្រពអស់ពីខ្លួនទៅហើយហើយស្ថានភាពជំងឺនៅតែមិនទាន់ប្រសើរទៀតដោយទាមទារការព្យាបាលមកចាត់ថែមទៀតអ្នកនាងបញ្ជាក់ថាសកម្មភាពជំងឺរបស់អ្នកនាងត្រូវការចាំបាច់ប្រមាណ20,000ដុល្លារសម្រាប់ប្រព្រឹត្តក្នុងការចាក់សារធាតុគីមីដោយសារតែបែបនេះហើយតើបងអ្នកនាងដាច់ចិត្តទុំលាយការបិទហើយស្នើសុំជំនួយពីសប្បុរសជនដើម្បីបន្តជីវិតបានរស់នៅ៣ ថាយរ្សាកូនចំនួន3អ្នកនឹងម្ដាយចាស់ម្នាក់ទៀតផង